ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចកតេប្រធមបណ្ឌិតថ្លែងនៅក្នុងពិធីកាត់ឫស្សីមារនិងសម្ពោធសមិទ្ធផលនានាក្នុងវត្តឧត្តមសាមគ្គីហៅវត្តវិលកន្សែងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារថ្ងៃទី5ខែមករាឆ្នាំ2023សូមអបអរសាទរចំពោះសមិទ្ធផលជាច្រើនដែលបានកើតឡើងនៅក្នុងទីអារាមដែលទើបតែមានអាយុកាលប្រមាណជាង10ឆ្នាំមួយនេះក្រោមមលប់សុខសន្តិភាពនិងកម្លាំងសាមគ្គីភាពរបស់ពុទ្ធបរិស័ទចំណុះជើងវត្តអញ្ញាធមមូលដ្ឋានព្រមទាំងសប្បុរសជនចិត្តឆ្ងាយទាំងអស់ដែលមានសទ្ធាជ្រះថ្លារួបរวมគ្នាដោយឈរលើមូលដ្ឋាននៃវប្បធម៌ចែករំលែកដើម្បីតម្កល់ទុកក្នុងព្រះពុទ្ធសាសនានិងបន្សល់ទុកជូនអ្នកចំនួនក្រោយៗទៀតសូមចូលរួមអបអរសាទរជាមួយមាតាបិតាអាណាព្យាបាលនិងក្មួយៗសិស្សានុសិស្សដែលទើបបានប្រឡងជាប់មជ្ឈមសិក្សាទុតិយភូមិនៅទូទាំងប្រទេសក៏ដូចជាក្នុងខេត្តក្រចេះនេះផ្ទាល់ក្នុងកលតិសៈដែលប្រទេសកំពុងបន្តអភិវឌ្ឍរីចម្រើនដោយពេលបច្ចុប្បន្ននិងតទៅអនាគតគឺទាមទារនូវការខិតខំប្រឹងប្រែងរបស់ក្មួយៗដែលត្រូវកសាងខ្លួនឲ្យក្លាយជាធនធានមនុស្សប្រកបដោយសមត្ថភាពទាំងផ្នែកចំណេះដឹងនិងផ្នែកគុណធម៌សីលធម៌នៅសល់តែ2ថ្ងៃទៀតនឹងដល់គម្រប់ខួបទី44នៃទិវាជ័យជំនះ7មករាដែលបានជួយឲ្យមាតុភូមិកម្ពុជានិងប្រជាជាតិខ្មែរទាំងមូលបានរួចចាកផុតពីរបបប្រល័យពូជសាសន៍ពលពតឈរលើមូលដ្ឋាននៃថ្ងៃជ័យជំនះ7មករាកម្ពុជាបានបោះជំហានទៅមុខឥតឈប់ឈរនិងសម្រេចបាននៅសមិទ្ធផលប្រវត្តិសាស្ត្រជាច្រើនហើយអត្តន័យនៃគុណបំណាច់7មករានេះក៏នឹងបន្តថិតដក់ជាប់ក្នុងក្រអៅបេះដូងរបស់ប្រជាជនខ្មែរគ្រប់រូបដែលទទួលបានការជួយសង្គ្រោះអាយុជីវិតឲ្យរួចផុតពីការកាប់សម្លាប់ក្នុងរបបវាលពិឃាតដ៏សាហាវយំខ្នងឆ្នាំ2023នេះផងដែរក៏ជាឆ្នាំនៃការបិទបញ្ចប់ទាំងស្រុងនៃដំណើរការរបស់សាលាក្តីខ្មែរក្រហមដែលជាសមិទ្ធផលដ៏ត្រចះត្រចង់ក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតនិងចក្ខុវិស័យរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជារួមនឹងកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារគ្រប់លំដាប់ថ្នាក់ក៏ដូចជាការចូលរួមរបស់សហគមន៍អន្តរជាតិតាមរយៈអង្គការសហប្រជាជាតិក្នុងការផ្តល់នូវឧត្តមប្រយោជន៍នៃយុត្តិធម៌ដែលធានាដល់ការថែរក្សាសុខសន្តិភាពសាមគ្គីភាពជាតិនិងការជួសជុលសំណងផ្លូវចិត្តមួយដ៏សំខាន់ចាំបាច់សម្រាប់ជនរងគ្រោះនិងក្រុមគ្រួសារក៏ដូចជាការរៀបរៀងកុំឲ្យមានការកើតឡើងសារជាថ្មីនៅសោកនាដកម្មដ៏សែនឈឺចាប់ខ្លោចផ្សាដែលកម្ពុជាធ្លាប់បានទទួលរងគ្រោះក្នុងចន្លោះឆ្នាំ1975-1979ហើយចក្ខុវិស័យបន្ទាប់របស់សម្ដេចតេជោគឺធ្វើការជួយសង្គ្រោះអាយុជីវិតរបស់ប្រជាពលរដ្ឋពីហានិភ័យនៃគ្រាប់មីនដែលនៅតែជាធិតកោលាក់មុខនៅឡើយតាមរយៈការខិតខំសម្រេចឲ្យបាននៅគោលដៅកម្ពុជាគ្មានមីនឆ្នាំ2025សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារ